កុំឲ្យលុយធ្វើបាបអ្នកត្រូវយល់10ចំណុចនេះការគ្រប់គ្រងលុយរបស់អ្នកដោយឆ្លៀសវៃគឺជាកត្តាសំខាន់សម្រាប់ស្ថិរភាពហិរញ្ញវត្ថុនិងសម្រេចបាននូវគោលដៅរយៈពេលវែងរបស់អ្នកនេះគឺជាជំហានមួយចំនួនដែលកម្មវិធីលុយនៃសារព័ត៌មានកោះសន្តិភាពបានស្រាវជ្រាវនិងយកមកចែករំលែកដើម្បីជួយអ្នកក្នុងការគ្រប់គ្រងលុយរបស់អ្នកឲ្យមានប្រសិទ្ធភាពទី1បង្កើតថវិកាចាប់ផ្ដើមដោយរៀបបញ្ជីប្រភពចំណូលនិងការចំណាយរបស់អ្នកការរៀបចំការចំណាយរបស់អ្នកតារាងជារបស់សំខាន់សំខាន់ដូចជាថ្លៃបង់រំលោះផ្ទះថ្លៃទឹកថ្លៃភ្លើងនិងរបស់មិនសំខាន់ដូចជាការទទួលទានអាហារពេលយប់និងការកំសាន្តបែងចែកចំនួនប្រាក់ជាក់លាក់មួយទៅតាមប្រភេទនៃការចំណាយនីមួយនីមួយទី2តាមដានការចំណាយរបស់អ្នកតាមដានការចំណាយរបស់អ្នកជាប្រចាំដើម្បីធានាថាអ្នកកំពុងស្ថិតនៅក្នុងកញ្ចប់ថវិការបស់អ្នកអ្នកអាចប្រើប្រាស់កម្មវិធីឬក៏សៀវភៅបញ្ជីដើម្បីតាមដានកន្លែងដែលលុយរបស់អ្នកនឹងត្រូវចាយហើយរកវិធីកាត់តម្រឹមទី3រក្សាចំណូលរបស់អ្នកទុកជាប្រចាំអ្នកគួរលៃលកធ្វើយ៉ាងណារក្សាទុកចំណែកនៃប្រាក់ចំណូលរបស់អ្នកជារៀងរាល់ខែបើទោះបីជាវាមានចំនួនតិចតួចក៏ដោយរៀបចំការផ្ទេរប្រាក់ដោយស្វ័យប្រវត្តិទៅកាន់គណនីសន្សំរបស់អ្នកដើម្បីធ្វើឲ្យការសន្សំមិនពិបាកទី4បង្កើតកញ្ចប់មូលនិធិសង្គ្រោះបន្ទាន់បង្កើតកញ្ចប់មូលនិធិសង្គ្រោះបន្ទាន់ដើម្បីរ៉ាប់រងការចំណាយដែលមិននឹកស្មានដល់ដូចជាបញ្ហាសុខភាពឬក៏ការជួសជុលរថយន្តជាដើមកំណត់គោលដៅបង្កើតកញ្ចប់ពិសេសឲ្យបានគ្រប់គ្រាន់ដើម្បីចំណាយលើការរស់នៅពី3ទៅ6ខែបើអាចទី5បង់លុយឲ្យខ្លួនឯងជាមុនសិនមុននឹងបង់វិក័យប័ត្ររបស់អ្នកឬក៏ចំណាយទៅលើប្រាក់ដែលមិនសំខាន់ចូលបែងចែកចំណែកនៃប្រាក់ចំណូលរបស់អ្នកឆ្ពោះទៅកាន់ការសន្សំឬក៏ការវិនិយោគចាត់ទុកការសន្សំរបស់អ្នកដូចជាការចំណាយដែលមិនអាចចរចាបានទី6ការកាត់បន្ថយបំណុលប្រសិនបើអ្នកមានបំណុលចូលផ្ដោតទៅលើការសងវាឲ្យបានលឿនតាមអ្វីដែលអ្នកអាចធ្វើទៅបានចាប់ដើមជាមួយនឹងបំណុលដែលអាចមានការប្រាក់ខ្ពស់ដូចជាកាតឥណទានបន្ទាប់មកដោះស្រាយបំណុលផ្សេងៗទៀតដែលចាំបាច់ទី7វិនិយោគដោយឆ្លៀសវៃនៅពេលដែលអ្នកមានមូលនិធិសង្គ្រោះបន្ទាន់និងបំណុលតិចតួចសូមពិចារណាលើការវិនិយោគប្រាក់របស់អ្នកដើម្បីជួយឲ្យវាមានការរីកចម្រើនតាមពេលវេលាស្រាវជ្រាវជម្រើសនៃការវិនិយោគផ្សេងផ្សេងគ្នាដូចជាភាគហ៊ុនមូលបត្របំណុលឬអចលនទ្រព្យហើយជ្រើសរើសការវិនិយោគដែលសមស្របទៅតាមគោលដៅហិរញ្ញវត្ថុនិងការអត់ធ្មត់លើហានិភ័យរបស់អ្នក8ទទួលព័ត៌មានរក្សាខ្លួនអ្នកឲ្យដឹងអំពីប្រធានបទហិរញ្ញវត្ថុផ្ទាល់ខ្លួនដូចជាថវិកាការវិនិយោគនិងផែនការចូលនិវត្តន៍អានសៀវភៅតាមដានប្លុកហិរញ្ញវត្ថុឬស្ដាប់ podcast ដើម្បីបង្កើតនៅចំណេះដឹងហិរញ្ញវត្ថុរបស់អ្នកទី9ជៀសវាងការទិញដោយបង្ខំមុននឹងធ្វើការទិញអ្វីមួយសូមសួរខ្លួនឯងថាតើវាជារបស់អ្នកត្រូវការពិតប្រាកដឬប្រសិនបើវាសមស្របទៅនឹងគោលដៅហិរញ្ញវត្ថុរបស់អ្នកជៀសវាងការទិញដោយកម្លាំងចិត្តដែលអាចធ្វើឲ្យខូចផែនការគ្រប់គ្រងថវិការបស់អ្នកទី10ពិនិត្យនិងកែតម្រូវពិនិត្យថវិការនិងគោលដៅហិរញ្ញវត្ថុរបស់អ្នកជាគោលការណ៍កំណត់
ដើម្បីធានាថាវានៅតែពាក់ព័ន្ធស្ថានភាពជីវិតរបស់អ្នកផ្លាស់ប្ដូរបានដូច្នេះត្រូវត្រៀមខ្លួនដើម្បីកែសម្រួលថវិកានិងផែនការហិរញ្ញវត្ថុរបស់អ្នកឲ្យបានសមស្របប្រសិនបើអ្នកអាចធ្វើតាមជំហានទាំងនេះបាននោះអ្នកនឹងរក្សាវិន័យជាមួយហិរញ្ញវត្ថុរបស់អ្នកហើយវាមានន័យថាអ្នកអាចគ្រប់គ្រងលុយរបស់អ្នកយ៉ាងមានប្រសិទ្ធភាពនិងធ្វើការឆ្ពោះទៅកាន់គោលដៅហិរញ្ញវត្ថុរបស់អ្នក